ចុយអញត្រូវរៀនបនអើយចុយដាច់ភ្លើងតាមមានសំនេះអូតិកាបានមែនមានទេគ្រូមានអត់បើយកលឿនទៅI'm going to go to the hospital.